ជំរាបសួរបងបាទជំរាបសួរបាទបងយ៉ាងណាដែរបងការចេញដំណើរពីភ្នំពេញមកដល់កលខានខេត្តស្វាយរៀងនៅថ្ងៃនេះបងបាទចំពោះការធ្វើដំណើររបស់យើងថ្ងៃនេះគឺមកដល់ស្វាយរៀងគឺរលូនមែនទែនហើយអាកាសធាតុក៏អំណោយផលផងដែរបងថ្ងៃនេះបាទបាទអរគុណច្រើនបងបងតើតោជំនន់ទស្សនវិភាពផ្ទាល់នៅកលខានខេត្តស្វាយរៀងសម្រាប់រដូវកាលថ្មីនេះបងយល់យ៉ាងណាដែរបងបាទចំពោះរដូវកាលថ្មីនេះទស្សនវិភាពនៅជុំវិញទីលានខេត្តស្វាយរៀងនេះកីឡាឋានខេត្តស្វាយរៀងនេះគឺពិតជាភ្ញាក់ផ្អើលមែនទែនសម្រាប់ក្លឹបមួយដែលមានការរៀបចំបានល្អជាផ្សេងថ្នាក់ដឹកនាំក្លឹបដែលបានរៀបចំទីលានមួយក៏ដូចជាកន្លែងអង្គុយនៅជុំវិញបែបស្តង់ដាបាទចំពោះស្មៅនៅឆ្នាំនេះគឺវាខុសប្លែកពីឆ្នាំមុនហើយចំពោះការលេងរបស់យើងគឺមានភាពងាយស្រួលមែនទែនទោះស្ថានភាពភ្លៀងឬក៏អ្វីក៏ដោយក៏យើងអាចលេងបានងាយស្រួលខ្ញុំគិតថាវាសំខាន់នៅលើការបង្ហាញរបស់កីឡាករនៅលើទីលានផងដែរប៉ុន្តែជារួមស្មៅប្រភេទនេះគឺជាស្មៅល្អមែនទែនសម្រាប់ការលេងបាល់ទាត់ឲ្យបង្កើនការលេងបាល់ទាត់ឲ្យកាន់តែល្អជាមុនថែមទៀតបាទផងដែរបាទមួយទៀតបងការត្រឡប់មកវិញរបស់បុណាតហើយនឹងលីហួរតើវាអាចជួយអ្វីដល់ក្រុមបានច្រើនជាងការប្រកួតជាមួយនៅវិសាខាបាទចំពោះបុណាតនឹងលីហួរយើងគិតថាការបាត់បង់គាត់នៅជម្រើសទី1នៃការប្រកួតមុនជាមួយវិសាខាវាប៉ះពាល់សម្រាប់ក្រុមយើងពីព្រោះបុណាតគាត់បង្ហាញតាំងពីលីកខាប់រហូត11នាក់មករហូតអញ្ចឹងយើងបាត់បង់គាត់ម្នាក់យើងមានបញ្ហានៅក្នុងតំបន់ការពាររបស់យើងបន្តិចបន្តួចផងដែរចឹងការត្រឡប់មកគាត់នៅការប្រកួតថ្ងៃស្អែកជាមួយនឹងស្វាយរៀងគឺជារឿងដ៏ល្អមួយសម្រាប់ក្រុមទាំងមូលផងដែរបាទបាទអរគុណចា៎ចុងក្រោយបងមានពាក្យប្រាប់ញ៉ាដល់អ្នកគ្រប់គ្រងសម្រាប់ថ្ងៃស្អែកបាទជាចុងក្រោយសូមសនងពរដល់អ្នកគ្រប់គ្រងជាពិសេសអ្នកគ្រប់គ្រងនៅខេត្តស្វាយរៀងផងដែរសូមអញ្ជើញចូលរួមមកច្រើនកកនៅកីឡាឋានខេត្តស្វាយរៀងក៏ដូចជាផ្ញើសារជូនពរទៅដល់អ្នកគ្រប់គ្រងខេត្តកំពង់ស្ពឺផងដែរសូមអញ្ជើញតាមដាននៅកញ្ចក់ទូទស្សន៍ BTV នៅថ្ងៃស្អែកនេះផងដែរបាទសូមអរគុណបាទអរគុណបាទ